សេកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះគឺបែបព័ន្ធទៅនឹងនីយោប្រតិបត្តិរបស់ក្រុមហ៊ុន HEB បាននិយាយអំពីគម្រោងជួលបំរើយោធារបស់សមាជិកក្រុម BTS คณะប្រចាំនូលក្រុមហ៊ុននេះត្រូវបានគេព្យាករថានឹងធ្លាក់ចុះពេលសមាជិកម្នាក់ម្នាក់ក្នុងក្រុមនេះជួលបំពេញកាតព្វកិច្ចយោធា មានការផ្ជាកថាប្រចាំនិចរបស់ផលិតកម្មមហាបនៅក្នុងឆ្នាំ2023និងយ៉ាប់យឺនជាងឆ្នាំនេះដោយសារសមាជិក BTS នឹងត្រូវចូលបំពេញកាតព្វកិច្ចយុធាជាបន្តបន្តប៉ុន្តែក្រុមហ៊ុន HEB សង្ឃឹមថាក្រុមហ៊ុននេះនឹងទីងយកប្រចាំនិចរបស់ខ្លួនចាប់ពីឆ្នាំក្រោយជាមួយនឹងការធ្វើឲ្យប្រសាឡើងនឹងការសំដែងរបស់ក្រុមនឹងសល្បៈកបផ្សេងទៀត នេះតាមការចេញផ្សាយរបស់សារព័ត៌មាន All K-pop នៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022 just day នៅថ្ងៃទី3ខែតុលាម្សិលមិញនិយោបប្រតិបត្តិរបស់ក្រុមហ៊ុន HEB គឺលោកផកជីវិនបាននិយាយនៅក្នុងសនนิษធិមួយស្ដីពីការប្រកាសប្រចាំណូលនៅត្រីមាសទី3ដោយលោកបានបញ្ជាក់ថាសមាមាត្រនៃការលក់របស់ក្រុមហ៊ុន HEB គឺ BTS <coughs> នៅ60ទៅ65%និងតារាផ្សេងទៀតគឺប្រហែល35ទៅ40%និយោបប្រតិបត្តិរបស់នេះក៏បានធ្វើការព្យាករថាឆ្នាំនេះយើងនឹងអាចទទួលបានប្រាក់ចំណេញប្រតិបត្តិការប្រកដាល10% ដោយសារតែការងាបផ្សេងរបស់ BTS ប្រាក់ចំណេញប្រតិបត្តិការរបស់ក្រុមហ៊ុន Hub នៅក្នុងឆមាសទី1នៃឆ្នាំនេះគឺ15.7%ដោយសារจีนជាសមាជិកដែលមានអាយុច្រើនជាងគេក្នុងក្រុម BTS ដូច្នេះតាមគំរងគឺលោកត្រូវចូលបម្រើតបនៅឆ្នាំនេះឬដើមឆ្នាំក្រោយជាហេតុធ្វើឲ្យម្ចាស់ភាគហ៊ុនមួយចំនួនហាក់មានស្ទាបស្ទាបនិងកាត់ពីស្ថានភាពអាចនឹងពិបាកនៅឆ្នាំក្រោយ គួរជំរាបផងដែរថាសមាជិក BTS នឹងបន្តចេញ album ទល់បន្តពី Jimin និង leader RM ដែលក្រុមនឹងចេញ album នៅពេលឆាប់ៗនេះដូចនេះ Suga, Jimin, V និង Jungkook ក៏ក្រុមនឹងចេញ album ម្ដងម្នាក់ជាបន្តបន្ទាប់នៅឆ្នាំក្រោយក្រុមហ៊ុន HYBE ក៏បានបញ្ជាក់ដែរថាក្រុមនឹងវិលជុំគំគុំគ្នាវិញជាពិតប្រាកដនៅអំឡុងឆ្នាំ2025 ប៉ូលគឺនៅពេលពួកគេបញ្ចាប់កតាបកិច្ចពីជួរគងតបចាប់សពគ្រប់